ៃទី2ខែតុលាព្រះអម្ចាស់មិនចេះកើតទុក្ខឡើយព្រះយេហូវ៉ាទ្រង់ធ្វើឲ្យសេចក្តីប្រឹក្សានៃអស់ទាំងនគរបានឆ្លោះការទ្រង់ធ្វើឲ្យគំនិតនៃជនទាំងឡាយបានទៅជាឥតការឯដំបូងមានផងព្រះយេហូវ៉ាវិញនោះជាប់ជានិច្ចហើយដំរេះក្នុងព្រះហឫទ័យទ្រង់ក៏នៅជាដរាបដល់អស់ទាំងដំណរទៅព្រះគម្ពីរទំនុកដំកើងជំពូក33ខ10ដល់ខ11ចំណែកព្រះនៃយើងខ្ញុំទ្រង់គង់នៅឋានសួគ៌ទ្រង់បានធ្វើការដែលគប់ដល់ព្រះហឫទ័យទ្រង់ហើយព្រះគម្ពីរទំនុកដំកើងជំពូក115ខ3បទគម្ពីរនេះមានន័យថាព្រះទ្រង់មានសិទ្ធិនិងប្រជេសដាសម្រាប់ធ្វើអ្វីក៏ដោយដែលព្រះអង្គសព្វព្រះទ័យនេះជាអត្តន័យនៃអធិបតេយ្យភាពរបស់ព្រះអង្គសូមយើងចំណាយពេលគិតបន្តិចថាបើព្រះទ្រង់មានអធិបតេយ្យភាពហើយអាចធ្វើអ្វីដែលព្រះអង្គសព្វព្រះទ័យនោះគ្មានអ្វីអាចរារាំងគូបំណងព្រះអង្គបានឡើយព្រះយេហូវ៉ាទ្រង់ធ្វើឲ្យសេចក្តីប្រឹក្សានៃអស់ទាំងនគរបានឆ្លោះការទ្រង់ធ្វើឲ្យគំនិតនៃជនទាំងឡាយបានទៅជាឥតការឯដំបូងមានផងព្រះយេហូវ៉ាវិញនោះជាប់ជានិច្ចហើយដំរេះក្នុងព្រះហឫទ័យទ្រង់ក៏នៅជាដរាបដល់អស់ទាំងដំណរតទៅព្រះគម្ពីរទំនុកដំកើងជំពូក33ខ10ដល់ខ11ហើយបើគ្មានអ្វីអាចរារាំងបំណងព្រះទ័យព្រះអង្គបាននោះព្រះអង្គជាទូមានជីវិតដែលសប្បាយជាងគេបំផុតក្តីអំណររបស់ព្រះអង្គដែលគ្មានដែនកំណត់នេះជាប្រភពនៃទឹកដែលគ្រីស្ទបរិស័ទអ្នកដេញតាមក្តីអំណរផឹកហើយចង់ផឹកកាន់តែជ្រាលជ្រៅតើអ្នកអាចស្រមៃថានឹងមានរឿងអ្វីកើតឡើងបើសិនជាព្រះដែលគ្រប់គ្រងលោកីមិនសប្បាយព្រះទ័យចុះបើសិនជាទ្រង់មានការរអ៊ូរទាំពេបមាត់និងធ្លាក់ទឹកចិត្តដូចយកចិត្តអាក្រក់នៅក្នុងរឿងនេះទីនចុះបើសិនជាព្រះទ្រង់មានព្រះទ័យនឿយណាយខូចចិត្តស្រពាប់ស្រពូនមុខស្ងួតមិនស្កប់ចិត្តហើយកើតទុក្ខបើព្រះអង្គមានលក្ខណៈដូចនេះមែននោះខ្ញុំគិតថាយើងនឹងមិនអាចអធិដ្ឋានដោយស្ដេចដាវីតថាអោព្រះអង្គអើយទ្រង់ជាព្រះនៃទូបង្គំទូបង្គំនឹងស្វែងរកទ្រង់អស់ពីចិត្តប្រលឹងទូបង្គំស្រែករកទ្រង់រូបសាច់ទូបង្គំរលឹកចង់បានទ្រង់នៅក្នុងស្រុករីងស្ងួតហើយហួតហែងដែលគ្មានទឹកសោះព្រះគម្ពីរទំនុកដំកើងជំពូក63ខ1យើងនឹងមានទំនាក់ទំនងជាមួយព្រះអង្គដូចក្មេងតូចមានឪពុកដែលនឿយណាយមុខស្រពូនមុខស្ងួតនឹងមិនចេះស្កប់ចិត្តពួកគេគ្រាន់តែអាចព្យាយាមមិនរំខានគាត់ឬប្រហែលព្យាយាមធ្វើការឲ្យគាត់ដើម្បីឲ្យគាត់ពេញចិត្តនឹងពួកគេខ្លះតែព្រះទ្រង់មិនមានលក្ខណៈដូចនេះទេព្រះអង្គមិនដែលកាត់ទុកដោយអារម្មណ៍នឿយណាយឬការបាក់ទឹកចិត្តនោះឡើយគឺដោយដែលបទគម្ពីរទំនុកដំកើងជំពូក147ខ11បានចែងថាគឺព្រះយេហូវ៉ាទ្រង់សពព្រះហឫទ័យតែនឹងអស់អ្នកដែលកោតខ្លាចទ្រង់ហើយនឹងអស់អ្នកដែលសង្ឃឹមដល់សេចក្តីសប្បុរសរបស់ទ្រង់ប៉ុណ្ណោះដូចនេះគោលដៅរបស់ការដេញតាមក្តីអំណររបស់គ្រីស្ទបរិស័ទមិនមែនជាការដើរឬរត់គេចចេញពីព្រះអង្គឬមួយដើរជំទើបជើងលើបលើបកាត់តាមបន្ទប់ទទួលភ្ញៀវដើម្បីឲ្យព្រះអង្គប្រែពីមុខស្ងួតទៅជាមានកំហឹងនោះឡើយទេគោលបំណងរបស់យើងគឺដើម្បីមានសង្ឃឹមនៅក្នុងសេចក្តីស្រឡាញ់ដ៏ស្ថិតស្ថេររបស់ព្រះអង្គរត់ទៅរកព្រះអង្គអស់សប្បាយក្នុងព្រះអង្គស្រឡាញ់និងអស់សប្បាយនឹងការប្រកបនិងការពេញព្រះទ័យរបស់ព្រះអង្គជារៀងរហូត។